ក្នុងការប្រើប្រាស់ទូរស័ព្ទប្រចាំថ្ងៃធម្មពលថ្មនៅតែជាបញ្ហាចោតសម្រាប់អ្នកប្រើមួយចំនួនបើទោះបីជាស្មាតហ្វូនរបស់ពួកគេមានថ្មធំក៏ដោយអញ្ចឹងក្បាច់ប្រចាំតកោសម្រាប់ដោះស្រាយបញ្ហាមានតែស្ពាយឆ្នាំងសាក់តាមខ្លួនហើយមិនអញ្ចឹងក្រុមហ៊ុនផលិតស្មាតហ្វូននានាក៏បានយកចិត្តទុកដាក់ខ្ពស់លើបញ្ហានេះដូចគ្នាដែរជាក់ស្ដែងគេបានបំពាក់បច្ចេកវិទ្យាសាក់ថ្មបានលឿននិងផលិតឆ្នាំងសាក់មកឲ្យមានកម្លាំងកាន់តែខ្លាំងទៀតផងចុះធ្លាប់គិតទេថាក្រៅពីនេះតើនៅមានវិធីផ្សេងទៀតទេដើម្បីឲ្យការសាក់ថ្មរបស់យើងបានកាន់តែលឿនជាងមុននិងធ្វើយ៉ាងម៉េចទើបយើងអាចប្រើប្រាស់ទូរស័ព្ទរបស់យើងឲ្យបានយូរជាងធម្មតាឬអាចរស់បានពេញមួយថ្ងៃអញ្ចឹងនៅថ្ងៃនេះ SmartTips Tech នឹងលើកយកតិចនិចមួយចំនួនដែលធ្វើឲ្យការសាក់ថ្មទូរស័ព្ទបានលឿនជាងធម្មតាជាមួយនឹងការធ្វើឲ្យវាអាចកំដរយើងបានយូរជាងមុនសម្រាប់ការសាក់ថ្មទូរស័ព្ទឲ្យចូលបានលឿនមានដូចតទៅទី1នោះគឺថាយើងត្រូវប្រើប្រាស់ឆ្នាំងសាក់ស៊ីនឬក៏ Original ជានិច្ចជាធម្មតាឆ្នាំងសាក់ដែលល្អបំផុតភាគច្រើនគឺមានមកនៅក្នុងប្រអប់ជាស្រេចព្រោះថាវាត្រូវបានឆ្លងកាត់ការតេស្តនិងទទួលស្គាល់គុណភាពតាមស្តង់ដារច្បាស់លាស់ហើយវាក៏មានភ្ជាប់មកជាមួយទៅនឹងខ្សែសម្រាប់បញ្ចូលធម្មពលដែលមានគុណភាពខ្ពស់ទៀតផងអញ្ចឹងនៅពេលដែលវាមានបញ្ហាឬក៏ខូចយើងមិនចេះតែទិញឆ្នាំងសាក់មកប្រើផ្ដេសផ្ដាស់នោះឡើយយើងគួរតែទិញក្បាលនិងខ្សែ USB ដែលមានគុណភាពខ្ពស់ត្រឹមត្រូវឬទិញផលិតផលស៊ីននិងត្រូវមើលថាតើធម្មពលរបស់វាត្រូវនឹងទូរស័ព្ទរបស់យើងដែរឬក៏អត់ជៀសវាងការសាក់យឺតនិងធ្វើឲ្យខូចគុណភាពថ្មជាដើមយ៉ាងណាក៏ដោយបើសិនជាយើងមិនដឹងថាផលិតផលណាល្អទេយើងគួរតែរើសយកឆ្នាំងសាក់ដូចមានមកជាមួយទៅនឹងប្រអប់ទូរស័ព្ទយើងក៏បានទី2គឺជាការដាក់ Airplane Mode នៅពេលដែលកំពុងសាក់នៅពេលសាក់ថ្មបើសិនជាចង់ឲ្យវាសាក់ចូលលឿនជាងធម្មតាយើងអាចបិទសេវាទូរស័ព្ទចោលបានដែលគ្រាន់តែបើក Airplane Mode ឬគេចំណាំហៅថាបើកកប៉ាល់ហោះនោះការធ្វើបែបនេះមិនត្រឹមតែបិទសេវាទូរស័ព្ទទេវាបិទទាំងមុខងារមិនបានការមួយចំនួនទៀតដូចជាបិទ GPS Wi-FiBluetooth និងមុខងារ SIM ជាដើមនៅពេលដែលមុខងារទាំងអស់នេះត្រូវបានបិទពួកវាមិនអាចទាញធម្មពលថ្មបានច្រើននោះទេដូចនេះហើយការសាក់ថ្មចូលនឹងធ្វើការបានលឿនជាងមុនដោយមិនមានការរំខានឡើយទី3នោះគឺជាការបើកមុខងារ Battery Saving ពេលដែលកំពុងសាក់ថ្មមុខងារ Battery Saving ក៏ស្រដៀងទៅនឹង Airplane Mode ដែរវាជួយសម្រួលកម្មវិធីដែលកំពុងដំណើរការនៅ Background និងធ្វើឲ្យម៉ាស៊ីនទូរស័ព្ទស្ងប់ស្ងាត់ហើយអាចសាក់បញ្ចូលធម្មពលបានលឿនផងដែរទី4គឺកុំប្រើទូរស័ព្ទឲ្យសោះនៅពេលដែលកំពុងសាក់ថ្មការប្រើប្រាស់នៅពេលសាក់វាពិតជារឿងមិនល្អតតែសោះវានឹងធ្វើឲ្យធម្មពលថ្មដែលកំពុងសាក់ចូលបណ្ដាលនិងចេញបណ្ដាលទន្ទឹមគ្នាការធ្វើបែបនេះនឹងធ្វើឲ្យការសាក់ថ្មចូលកាន់តែយឺតជាពិសេសនោះវាក៏អាចធ្វើឲ្យទូរស័ព្ទរបស់យើងផ្ទុះបង្កជាគ្រោះថ្នាក់ផ្សេងៗដល់ម្ចាស់របស់វាទៀតផងអញ្ចឹងទាំងអស់នេះគឺជាតិនៃខ្លះៗនៅក្នុងការសាក់បញ្ចូលធម្មពលថ្មទូរស័ព្ទឲ្យបានលឿនជាងធម្មតាចុះការប្រើប្រាស់វិញធ្វើយ៉ាងម៉េចទើបអាចប្រើប្រាស់បានយូរឬក៏អាចប្រើវាបានរស់ពេញមួយថ្ងៃព្រោះយើងក៏មិនចង់យកឆ្នាំងសាក់តាមខ្លួនរហូតនោះដែរអូខេអញ្ចឹងសម្រាប់កន្លងងាយៗមួយចំនួននៅក្នុងការប្រើប្រាស់ smartphone ឲ្យបានយូរជាងរាល់ដងនោះចាំខ្ញុំរៀបរាប់ឲ្យដូចតទៅនេះបិទមុខងារអត់ប្រយោជន៍ចោលបើសិនជាយើងមិនប្រើប្រាស់ដែលមុខងារទាំងនោះមានដូចជា Bluetooth Wi-Fi GPS និង Internet SIM ជាដើមក្នុងករណីនេះបើយើងមិនបានប្រើមុខងារទាំងនេះទេកុំបើកវាចោលអីព្រោះវានឹងស៊ីថ្មទូរស័ព្ទទោះបីជាយើងមិនប្រើវាក៏ដោយមួយទៀតគឺជាការបើកមុខងារសន្សំសំចៃថ្មបើសិនជាយើងអត់មានឆ្នាំងសាក់ជាប់ខ្លួនទេហើយចង់ប្រើប្រាស់ទូរស័ព្ទឲ្យបានយូរឬក៏ពេញមួយថ្ងៃនោះយើងអាចបើកប្រើមុខងារមួយនេះបានចំពោះការបើកប្រើមុខងារនេះវាអាចខុសគ្នាទៅតាមប្រភេទទូរស័ព្ទតើគោលបំណងរួមគឺវាអាចជួយឲ្យយើងសន្សំសំចៃធម្មពលប្រើប្រាស់បានដូចគ្នាក្រៅពីការបិទមុខងារមិនចាំបាច់និងការប្រើប្រាស់មុខងារសន្សំសំចៃធម្មពលហើយនៅមានវិធីសាស្ត្រតូចៗមួយចំនួនទៀតដែលអាចធ្វើឲ្យទូរស័ព្ទរបស់យើងរស់បានយូរក្នុងនោះមានដូចជាការកំណត់កម្រិតពន្លឺកុំឲ្យភ្លឺពេករក្សាសីតុណ្ហភាពទូរស័ព្ទឲ្យត្រជាក់ការបិទមុខងាររំញ័រព្រោះថាការញ័រវាស៊ីថ្មច្រើនជាងសំឡេងរោទ៍នឹងចង់ក្រោយគេគឺឧស្សាហ៍សម្អាតហ្វាល់អត់បានការនិងបិទកម្មវិធីដែលបានបើកចោលសូមបញ្ជាក់បន្តិចដែរថាចំពោះការសាក់ថ្មឲ្យបានលឿនជាងមុនវិធីសាស្ត្រទាំងប៉ុន្មានខាងលើនេះវាមានប្រសិទ្ធភាពខ្ពស់សម្រាប់ smartphone ស៊េរីមុនៗឬក៏ជាស៊េរីដែលមិនមានមុខងារសាក់ថ្មបានលឿនមកជាមួយប៉ុន្តែសម្រាប់បណ្ដា smartphone ដែលមានបច្ចេកវិទ្យាសាក់ថ្មបានលឿនមកស្រាប់នៅក្នុងពេលបច្ចុប្បន្ននេះវានៅតែមានប្រសិទ្ធភាពដែរតែត្រឹមកម្រិតតិចតួចប៉ុណ្ណោះ
អរគុណសម្រាប់ការតាមដានហើយខ្ញុំសង្ឃឹមថាតិចនិចទាំងនេះអាចធ្វើឲ្យការប្រើប្រាស់ smartphone របស់អ្នកទាំងអស់គ្នាបានប្រសើរថែមមួយកម្រិតទៀតយើងនឹងជួបគ្នាលើកក្រោយជាបន្តទៀតជាមួយនឹងកម្មវិធី SmartTips Tech Smart ជីវិតរស់រវើក